បរោះនារីស្អប់អ្នកមានចិត្តសាវាបរោះមិនចូលចិត្តនារីមានចិត្តប្រែប្រួលសាវាប្រសិនបើគេបានរួមដំណេកជាមួយនាងហើយនោះគេនឹកស្ដាយខ្លួនដែលបានទៅប្រឡាក់ប្រឡោះជាមួយនឹងនារីបែបនេះព្រោះគេមានអារម្មណ៍ថាវាអាចនឹងនាំឲ្យខាតលៀបឬនាំឲ្យសយក្នុងអាជីពរបស់គេចិត្តជាបរោះទូខ្លួនមានចិត្តសាវាយ៉ាងណាក៏នៅតែចង់បាននារីដែលស្មោះ មានភក្តីភាពចំពោះខ្លួនមកធ្វើជាដៃគូឬប្រពន្ធចំណែកឯស្ត្រីវិញក៏មានចិត្តមិនខុសពីបុរសប៉ុន្មានដែរនាងស្អប់ណាស់បុរសដែលមានចិត្តសាវាហិចហើរដោយកន្លងមិនរើសបុប្ផាឲ្យតែបានជួបក្រេបទាំងអស់បុរសដែលមិនមានភាពស្មោះត្រង់ស្ត្រីពិតជាខឹងខ្លាំងណាស់នឹងស្អប់បុរសនោះមិនចង់ជួបមុខពេលខ្លះកើតរឿងរ៉ាវកັບសម្លាប់ចងគំនុំគ្នាគួរឲ្យរន្ធត់ចិត្តដោយសារតែភ្លើងប្រច័ន ឬចិត្តមិនស្មោះក្នុងរឿងស្នេហានាងនឹងធ្វើបុណ្យដាក់ទានសូមស្មាលាទៅចិត្តក្រៅកុំឲ្យជួបនៅក្នុងនីតិនេះឆានែលយើងខ្ញុំនឹងលើកយករឿងមួយដែលមានចំណងជើងថារឿងភ្លើងប្រច័ន្ទបងវត្តីរស់នៅទីក្រុងភ្នំពេញគាត់ធ្វើការនៅស្ថាប័នឯកជនមួយចំណែកលោកវិចិត្រជាស្វាមីរបស់គាត់ជាបុគ្គលិករដ្ឋ អ្នកទាំងពីរស្រឡាញ់គ្នាណាស់ចេះថ្នមថ្នមចិត្តគ្នាបានយ៉ាងល្អមិនមានការឆ្លោះប្រកែកគ្នាទេព្រោះពួកគាត់មានការអាស្រ័យស្រីគ្នាបានល្អនៅថ្ងៃមួយបងបតីបានដឹងថាស្វាមីមានលួចលាក់ស្រីចិញ្ចឹមជាក្មេងសម្ងាត់បងបតីខឹងប្តីយ៉ាងខ្លាំងព្រោះគាត់ខំរក្សានៅភក្តីភាពចំពោះស្វាមីតែស្វាមីបែរជាលួចមានស្រីធ្វើឲ្យគាត់ឈឺផ្សាក្នុងចិត្តអ្នកបងបតី បានសូមប្តីរបស់ខ្លួនលែងលះគ្នាតែលោកវិចិត្រមិនព្រមបែកពីប្រពន្ធគាត់ទេដោយសន្យាថាគាត់នឹងប្តេជ្ញាតំណងជាមួយនារីក្មេងនោះកន្លងបានប្រហែល2ខែលោកវិចិត្រក៏បានទៅជួបនារីកំណាន់នោះទៀតបងបតីបានដឹងរឿងនេះទៀតគាត់ក៏ចាប់ក្តៅឆាវឆាវដោយគេយកភ្លើងមកដុតបេះដូងថ្ងៃមួយអ្នកបងបានរៀបផែនការដើម្បីជះទឹកអាស៊ីតដាក់នារីដែលជាកំណាន់របស់ប្តី ការប៉ុនប៉ងជាទឹកអាស៊ីតរបស់អ្នកបងវតីបានសម្រេចតែគាត់ត្រូវបាននារីរងគ្រោះដឹងឡើងតុលាការគំនិតគូពិចារណាគ្មានស្ត្រីណាដែលចង់ឲ្យប្តីរបស់ខ្លួនស្រឡាញ់អោបនឹងទ្រូងបណ្តោយឲ្យស្រីផ្សេងអោបឡើយស្ត្រីណាដែលចូលចិត្តប្រុសសាវានោះគឺគ្មានឡើយនៅលើលោកនេះទោះជាស្ត្រីនោះគាត់ជាមនុស្សសាវាក៏ដោយ ពេលប្តីមានស្រីដំណោះស្រាយដល់ល្អដើម្បីតាក់ទាញប្តីមកវិញប្រពន្ធគួរតែតែងខ្លួនឲ្យបានស្អាតលើសមុនដើម្បីតាក់ទាញប្តីមិនគួរណាទៅប្រើល្បិចអាក្រក់ធ្វើបាបមនុស្សស្រីផ្សេងទៀតនោះទេនាំឲ្យយើងប្រព្រឹត្តអំពើខុសច្បាប់និងនាំឲ្យមានកម្មពៀរវេរា